ជៀនចាក់សៀងត្រីក្រហមនេះត្រីក្រហមជៀនចាក់សៀងឆ្ងាញ់ណាស់កូនកូនជាចាក់ត្រៀងសៀងត្រីក្រហមសូមអរគុណសូមជម្រាបលាមកត្រីក្រហមឆ្ងាញ់ណាស់ជាចាក់សៀងរបស់លបាញ់អស់ត្រីមើលជៀនត្រីជៀនជួនជៀនចាក់សៀងជៀនត្រីក្រហមជៀនចាក់សៀងទំនឹងខ្ញៃអានពីមុខខ្ញៃទំនឹងខ្ញៃអានពីមក
ខ្ញីនិងសៀងនេះត្រូវលាយវាហើយលាយនេះលាយឲ្យតន់ឲ្យស្ងួតខ្ញីហ្នឹងដាក់ចូលត្រីទៅបានឆ្ងាញ់ឲ្យស្ងួតខ្ញីយើងភ្លក់មើលសាច់ត្រីឲ្យទៅភ្លក់មើលវាសាច់ត្រីឲ្យទៅលាយជាមួយខ្ញីហើយយើងភ្លក់សាច់ត្រីហើយភ្លក់វាសាច់ត្រីល្មមថែមត្រូវថែមអីយើងភ្លក់ឲ្យហើយទៅថែមវិជាងបន្តិចទៅក៏ថែមយើងត្រូវចូលចិត្តផ្អែមក៏ថែមស្ករទៅចូលចិត្តម្ទេសក៏ថែមម្ទេសទៅចាំមើលគេភ្លក់មើលណាសៀងនេះឆ្ងាញ់ដែរហើយយើងត្រូវថែមអីអឺរសជាតិវាល្មមហើយយើងថែមអីមិនបាច់ថែមអីទេវាល្មមហើយផ្អែមល្មមយើងញ៉ាំជាមួយបបរក៏មកយកផ្អែមពេកបានហើយសៀងនេះល្មមតែតែលាយជាមួយខ្ញីនិងខ្ទឹមហើយមិនឆ្ងាញ់ខ្ញីនិងសៀងនេះត្រូវលាយវាហើយលាយនេះលាយឲ្យតន់ឲ្យស្ងួតខ្ញីហ្នឹងដាក់ចូលត្រីទៅបានឆ្ងាញ់ភ្លក់មើលវាសាច់ត្រីហើយទៅផ្អែមល្មមយើងញ៉ាំជាមួយបបរក៏មកយកផ្អែមពេកបានហើយសៀងនេះល្មមតែលាយជាមួយខ្ញីនិងខ្ទឹម